អត្មាភាពសូមចម្រើនពរញាតិញោមជាពុទ្ធបរិស័ទទាំងអស់ក៏ដែលបានអញ្ជើញមកវត្តឯសានមានជ័យរបស់យើងនៅក្នុងថ្ងៃនេះជាថ្ងៃអាទិត្យបើអាទិត្យ5កណ្ដប់កើតពេញបរមីខែពិសាខឆ្នាំចសម្រិទ្ធិស័កពុទ្ធិសករាជ2561ស្អែក62ញោមណាឥឡូវនៅ61សិនបោះស្អែក62ត្រូវនឹងថ្ងៃទី29ខែមេសាឆ្នាំ2018ថ្ងៃនេះថ្ងៃពិធីបុណ្យវិសាខកបូជាដែលពុទ្ធបរិស័ទទូទាំងពិភពលោកបានប្រពធ្វើនៅក្នុងថ្ងៃនេះសម្រាប់វត្តអេសានមានជ័យរបស់យើងក៏ទោះបីយើងមិនសម្បូរពុទ្ធបរិស័ទខ្មែរដូចនៅប្រទេសខ្មែរយើងក៏ប៉ុន្តែពុទ្ធបរិស័ទនៅតែឆ្លៀតពេលវេលានេះដើម្បីអញ្ជើញមកវត្តតាយប់មិញម៉ោង12ជាងឯណោះបានរួចដៃរួចជើងញាតិញោម4-5នាក់លោកសង្ឃ2អង្គបាទជួនកកដាធ្វើឲ្យកើតទេបានតែឈរមើលតែប៉ុណ្្នឹងឯងឈរឲ្យមានគ្នាបាទឈរឈឺចង្កេះអង្គុយអង្គុយឈឺចង្កេះឈរឈរឈឺចង្កេះអង្គុយអង្គុយឈឺចង្កេះឈរតែនៅបានដល់ចប់ចំចប់ដើមយ៉ាងដែរបើហ្នឹងហើយធ្វើម៉េចបើញាតិញោមមកផ្ទះលោកទៅហើយហើយលោកមិនទទួលភ្ញៀវដូចពេកហើយណាមួយបន់ព្រះផងពាក់លីដើម្បីព្រះមួយថ្ងៃមិនអីទៅពិបាកអាត្មាក៏នៅស្រុកខ្មែរកាលពីឆ្នាំដែលអាត្មាមិនតាន់ឈឺសាក់បូជាអញ្ចឹងទេសមកយកទៅភ្លឺញោមមែនទេសអាត្មាម្នាក់ឯងណាកូនលោកកូនលោកឡើងមួយអង្គ10នាទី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 តា200អង្គភ្លឺបាទហ្នឹងបើប៉ិនមិនដល់200ឯណាអត់ដល់100ផងណា50អង្គអី60អង្គភ្លឺបាទហ៎ហើយចាប់ឆ្នោតចាប់ឆ្នោតអង្គណាត្រូវទេមុនអង្គណាត្រូវទេក្រោយមានលេខរៀងណាចាប់បានមុនគេសบายចិត្តចាប់បានទៅសិនអង្គដែលចាប់បានក្រោយគេទៅសឹងសិនចាំមកទេក្រោយប៉ុន្តែជាទូទៅពេលដល់ពេលកម្មវិធីលោកអត់សឹងផងខ្ញុំសบายតើទោះបីមិនទៅសឹងក៏ត្រូវនៅស្ដាប់គ្នាទៅវិញទៅមកអូដបងញាតញោមត្រៀបក្រោមដើមពោមុខសាលាឆាន់ហ្នឹងសិតតញាតញោមហ្នឹងសិតតមនុស្សចាប់ពីម៉ោង1តស្ងាត់ឈឹងសើលោកបាទសើលោកចាប់ពីម៉ោង1តនៅសើលោកសុតបាទអញ្ចឹងសบายដែរប៉ុន្តែយើងតាំងចិត្តថាលះបង់ដើម្បីព្រះមួយថ្ងៃមិនមានអីត្រូវពិបាកសោះថ្ងៃខ្លះយើងធ្លាប់លះបង់ចោលជាមួយពេលវេលាអត់ប្រយោជន៍ទៅទៅទេថ្ងៃខ្លះខ្ញុំទៅទៅទេដូចពេលខ្លះសម្រានអត់លក់អីចឹងទៅឬក៏ចំណាយពេលវេលាចោលជាមួយអីមួយទៅអត់ទៅទេ
ចុះចំណាយពេលដើម្បីជាមួយព្រះជាមួយពុទ្ធសាសនាគឺมันជាបញ្ហាតាមសម្រួលញោមឈរក៏បានអង្គុយក៏បានសម្រានក៏បានដល់ស្ដាប់បានអើព្រោះធ្វើម៉េចយើងសិតតែអ្នកទរុនទរាទៅហើយញោមប្រហែលលោកទេក៏នៅអង្គុយក៏អីពេលកើតផងចុះតម្រុំញោមអង្គុយអង្គុយសម្រានក៏សម្រានអត់បើកទេជាភ្នែកបិទបិទអត់ទេជាបាទបាទចឹងថ្ងៃនេះអស្ចារ្យណាស់បុណ្យព្រះណាញាតិញោមណាម៉ាទេមិនតិចឲ្យដល់ម៉ោងប្រហែលជាម៉ាន10បន្តិចចប់ហើយព្រោះយប់មិញបានសម្ដែងខ្លះហើយហើយសន្យាថាយប់នេះចាំទេឲ្យច្រើនតែអាត្មាគិតថាយប់នេះមានកម្មវិធីច្រើនអញ្ចឹងទេមិនបានវែងទេឥឡូវទេខ្លីៗបន្តិចទៀតទៅកម្មវិធីថ្ងៃនេះថ្មជូនដំណឹងញាតិញោមមកហើយសម្រាប់វត្តអេសានមានជ័យបាទកម្មវិធីយើងណាញោមឥឡូវនេះស្ដាប់ធម៌ក្រោយពេលដែលស្ដាប់ធម៌ប្រគេននឹងហានប្រសង់តាមព័ត៌មានមកថាក្រោយពេលញោមពិសាភោជនាហាហើយយើងដង្ហែព្រះពុទ្ធរូបដើម្បីទៅតម្កល់នៅកន្លែងបដិស្ថានដើមពោធិព្រឹក្សនៅឯខាងនេះមហាព្រះវិហាររបស់យើងហើយដើមពោធិព្រឹក្សនេះក៏ជាដើមពោដែលអស្ចារ្យត្រូវបដិស្ថានប្រសូតចំថ្ងៃពេញបរមីខែពិសាខនឹងដែរដើមពោណាស់ណាញោមហើយក៏ជាដើមពោដែលចម្លែកតាមញោមលីចឹងណាញោមជនជាតិអូស្ត្រាលីហ្នឹងគាត់ទៅឥណ្ឌាគាត់ទៅថ្វាយបង្គំទៅក្របពោនោះធ្លាក់ជាប់ក្បាលគាត់តើធ្លាក់ជាប់ក្បាលគាត់មួយក្របគាត់ត្រឡប់មកដល់អូស្ត្រាលីវិញគាត់យកទៅបដោះហើយក៏ដោះហើយតាមឮនិយាយថាដាក់យកទៅលក់គាត់អ្នកបដោះដើមឈើលក់អោះដើមក្រៅពីហ្នឹងគេទិញអស់ដើមពោគេអត់ទិញយកមកផ្ទះវិញតើយើងមកផ្ទះវិញមើលទៅដូចតែมันមុជជ្រៅទៅឆ្ងាយក៏ដាក់ដាំក្បែរនឹងទៅក៏ដោះទៅទៅបានក្រោយមកដឹងតែនឹងដើមពោក៏យកមកប្រគេនលោកអញ្ចឹងมันធម្មតាទេញោមបើយើងគិតទៅដូចចង់អច្ឆរិយៈដែរណាញោមមកក្របធ្លាក់លើក្បាលយកមកដោះឥឡូវហួសប៉ុណ្ណឹងញោមគិតមើលអូអស្ចារ្យណាញោមមែនទេហ្នឹងហើយមិនមែនរឿងយកសពទេរឿងមែនតើណាញោមចឹងបានថាឥឡូវដើមពោធិព្រឹក្សហ្នឹងមកបដិស្ថាននៅខាងនេះវត្តឯងដឹងខាងកើតខាងលិចឯងខាងកើតឯងខាងកើតមហាវិហារយើងឯងពោទល់មុខនឹងមហាសាលាឆាន់យើងខាងនោះចឹងញោមក្រោយពេលឫសាភោជនាហាហើយបតៈសិនដង្ហែប្រពុតរូបយើងមានប្រពុតរូបតូចតូចសិឈ្មោះញាតញោមអ្នកមានសទ្ធាជាប់នៅហ្នឹងឯងឃើញហើយពោប្រពុតរូបតូចតូចហើយទាំងហែហើយយកទៅតម្កល់ជុំវិញដើមពោធិព្រឹក្សហ្នឹងឃើញកន្លែងលោកក៏ដូចជាលោកអាចារ្យញាតិញោមរៀបចំហើយហើយចាំយើងធ្វើពិធីបន្តទៀតល្ងាចអញ្ជើញមកម៉ោង6ឲ្យមកឲ្យមកដល់នេះបាយបាយហូបឯងមួយថ្ងៃហ្នឹងបើហ្នឹងហើយមកប្ររពកម្មវិធីហើយមានសោតបត់អីច្រើនណាស់ញោមអូមានបត់នេះបត់នោះអីច្រើនណាស់
ដើម្បីសពសាទុការបូជាចំពោះព្រះរតនត្រ័យក្នុងថ្ងៃពិសាក៏បូជារបស់យើងតិចតួចទេមនុស្សយើងមិនច្រើនទេប៉ុណ្ណឹងប៉ុន្តែកម្មវិធីរបស់យើងត្រូវតែធ្វើដោយសេចក្តីជ្រះថ្លាមែនទេញាតិញោមដល់ហ្នឹងហើយដោយសេចក្តីជ្រះថ្លាមិនខ្លាចមិនភ័យមិនព្រួយមិនរវល់អីទាំងអស់ថ្ងៃនោះគឺត្នេហ្មងញោមត្នេអាមកត្នេញោមកត្នេត្នេដើម្បីបន់ព្រះសម្មាសម្ពុទ្ធរបស់យើងហេតុដែលសំខាន់នៅក្នុងវិសាខបូជាយប់មិញមានប្រមាណមាន7តែឥឡូវនេះថ្មយប់មិញថាចំណុចខ្លះនិយាយអត់អស់ចំណុចដែលសំខាន់មាន3ប្រសូតត្រាស់ដឹងនិងបរិណិព្វានមិនចឹងហ៎ញោមប្រសូតត្រាស់ដឹងបរិណិព្វានប្រសូតជារឿងធម្មតាទេពុទ្ធបរិស័ទចេះហើយយល់ហើយព្រះអង្គប្រសូតនៅណាធ្លាប់ទាំងទៅដល់កន្លែងប្រសូតទៀតលឹមពិនីឧទាននៅប្រទេសនេប៉ាល់មិនចឹងហ៎ញាតិញោមធ្លាប់ទៅហើយមែនទេហ្នឹងហើយទៅដល់ហ្នឹងហើយនៅប្រទេសនេប៉ាល់កាលពីមុនជាទឹកដីចន្លោះនគរទាំងពីរគឺទេវតហនគរនិងកបិលវធុនគរកបិលវធុនគររបស់បិតាទេវតហនគររបស់មេតាអញ្ចឹងកលែងលឹមពិនីហ្នឹងជាចន្លោះនៃនគរទាំងពីរប្រសូតនៅហ្នឹងសពថ្ងៃនៅប្រទេសនេប៉ាល់បងដឹងហើយមែនទេញាតិញោមដឹងអស់ហើយត្រាស់ដឹងថ្ងៃពុទ្ធពេញបរមីខែពិសាខហ្នឹងឯងឆ្នាំអាកាប្រសូតឆ្នាំអីញោមឆ្នាំចប្រសូតឆ្នាំហ្នឹងឆ្នាំហ្នឹងឆ្នាំចមិនត្រូវអញ្ចឹងມັນពេញបរមីខែវិសាឆ្នាំចមិនប្រសូតអញ្ចឹងឆ្នាំហ្នឹងមិនត្រូវឆ្នាំចអូចាំថ្ងៃហ្នឹងទៀតឯងអញ្ចឹងនៅក្នុងថ្ងៃប្រសូតគឺយើងដឹងហើយត្រាស់ដឹងឥឡូវនិយាយពីត្រាស់ដឹងម្ដងអ្វីដែលយើងត្រូវបានឃើញនៅពន្លឺនៃបញ្ញាយល់គ្នាដោយធរស្គាល់គ្នាដោយធររៈតៈដោយធរញញឹមដោយធរហូបបាយដោយធរទាំងអស់ដោយសារការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធញោមមើលចេញទៅបុស6វស្សាអញ្ចឹងឯងញោមទុក្ខរកិរិយាស្វែងរកនៅមុខធរនៃការត្រាស់ដឹងមនុស្សធម្មតាធ្វើមិនបានហ្មងញោមមិនបានហ្មងអាត្មាក៏ធ្វើមិនបានញោមអាចារ្យយាយតាអ្នកប្រាជ្ញសពបរោះណាក៏ធ្វើមិនបានដោយព្រះសម្មាសម្ពុទ្ធទេមិនបានទេព្រោះអីក្នុងនគរមុននឹងចេញទៅបួសមាមកប្រាប់តណែសធត់ទៅណាថាយើងទៅបួសទៅធ្វើអី7ថ្ងៃទៀតសម្បត្តិស្ដេចចាក់ធ្លាក់មកដល់ព្រះអង្គឯតាទៅធ្វើអីថាទេសម្បត្តិនេះវាមិនអីគួរអស្ចារ្យសម្រាប់យើងទេចេញកាលហ្នឹងញោមមិនធ្លាប់ឃើញគំនូមែនទេញោមធ្លាប់ទេឃើញមៀចង្អុលព្រះអង្គនៅលើសេះធ្លាប់ឃើញទេតែព្រះអង្គមិនខ្វល់ហើយបើសម្រាប់យើងមិនចាំបាច់តស្ដេចចាក់តែយើងត្រូវបន្តិចនឹងចាំមកទៅរួចហ៎អើដូចលោកជួនកាកដានឹងក៏ដោយតែរៀងធ្វើបន្តិចក៏អត់តែខ្ចីមកដែរព្រោះ
ពួកអីមនុស្សវានៅជាបុថុជនវានៅមុខឲ្យជាមួយលៀបសការៈទ្រព្យសម្បត្តិរបស់របរទៅមិនរួចមែនទេញោមតោះហេតុផលដូចដែលអាត្មាអញ្ចឹងហេតុផលក្រលហេមលហាមព្រោះអីស៊ីមិនបានរៀនកើតគ្មានអីរៀនមែនទេញោមណាហើយវាចង់ដែរមិនមែនទេវាមាននិស័យចង់បួសដែរតាំងតូចមកតែបើសិនជាស្ដាច់ហើយឲ្យទៅបួសទៅមិនរួចទេមែនទេញោមមិនត្រឹមតែប៉ុណ្ណោះថ្ងៃដែលព្រះអង្គទៅបួសថ្ងៃដែលរាហុលត្រូវប្រសូតអស្ចារ្យណាស់ញាតិញោមកូនកើតហើយចិត្តមិនដាច់ទេណាទៅអើតមើលបន្តិចទៀតណាតែទៅអើតមើលណាតែព្រមចាប់មក3ហើយថើបមកខ្សើដូវអូវបើចេញបច្ចៈដែលស្រឡាញ់បុតណាស់ប៉ុន្តែឥឡូវទៅម៉េចតែដល់ឃើញពនាងពំពាដាក់ព្រះមកលើបុតអញ្ចឹងទៅលើកញាក់ពនាងពំពាហើយទៅមួយហើយមិនមែនអាពេលហ្នឹងឯងដែលសាសនាផ្សេងៗគេថាបើសទ្ធត់នឹងប្រកែមិនមែនសទ្ធត់នឹងរត់ចោលពុនកូនទៅបុះហ៎ឃើញទេញោមគេថាយ៉ាងណាញោមមនុស្សប្រុសអាត្មានិយមមនុស្សប្រុសអីឃើញតែប្រយោជន៍ខ្លួនឯងមែនត្រូវមែននិយាយអញ្ចឹងត្រូវតែបើឃើញមកចំណុចបន្តិចឃើញមកត្រូវហ្មងញោមតែបើគិតឲ្យវែងបន្តិចខុសទៅទេព្រះបងសន្យាថាពេលណាបៃតាពេលណាស្វាមីបានសម្ដែងធម៌ជាន់ពោះនឹងមកសង្គ្រោះអ្នកឲ្យរួចផុតទុក្ខផងដែរឃើញទេញាតិញោមមិនទៅថាអញ្ចឹងតាមែនទេញោមតាមែនអីអាត្មានិយមណាប្រយោជន៍ក្នុងពេលហ្នឹងយើងមើលអយុត្តិធម៌មែនតែក្រោយពេលព្រះអង្គត្រាស់ដឹងហើយញោមព្រះអង្គត្រាស់ដឹងហើយក្រោយមកពនាងពំពាបានសម្ដែងព្រះអរហន្តីបើសិនជាមិនទៅបួសនៅជាប្តីយុវពន្ធពនាងពំពានៅតែបឋជនដដែលនោះហើយមានអីផ្លូវណារួចផុតទុកមែនទេញាតិញោមហើយបើរាហុលវិញអាយុ7ឆ្នាំបានសម្ដែងព្រះអរហន្តទាំងនៅវ័យក្មេងរាហុលបុត្រព្រះអង្គញោមចុះបើព្រះអង្គមិនទៅបួសតើរាហុលនឹងមែននៅជាបិតានៅជាបុត្រសបាយកើកាយមែនតើនៅក្នុងវត្តដ៏សង្សារដដែលឃើញទេញោមហើយបើនិយាយពីបិតាញាតិពីមេតានិយាយពីបរិជ្ជវងទាំងអស់សម្ដេចធរច្រើនណាស់ដោយសារតែព្រះសម្មាសម្ពុទ្ធអញ្ចឹងដូចមិនអាត្មានិយមទេញោមនិយមទេណាញោមណាញោមណាទៅដល់បួសរកមើលគ្រូញោមដំបងរកគ្រូទៅរកគ្រូនេះទៅរៀនមើលគ្រូនេះរៀនយូរចេះតែចេះគ្រូទៅបរៀនអស់ហើយនឹងរៀនអីទៀតចេះនេះទៅចេះអត់មានឃើញកន្លែងណាបានសម្រេចធម៌ផងតើគ្រូទៀតតើគ្រូនោះចេះទៀតចេះអស់លីងអារាអារាអាឡារៈតបោះឧត្តកៈតបោះចេះអស់លីងញោមចេះខ្ទេចហើយមើលទៅអត់ទៅអត់ប្រយោជន៍ទៀតសួរលោកគ្រូថាអស់ហ៎ថាអស់ឥឡូវមិនបាច់ទៅណាទេនៅធ្វើគ្រូជួយបរៀនគ្នាហេអត់ទេអាត្មារកកន្លែងផុតទុកមិនមកហើយទៅគ្រូទេបើធ្វើគ្រូមិនមកបោះទេនៅសោយរាជ្យស្ដេចឯនោះឬគេថានៅឯអុរុវេលាសេនានិគមគាត់ឆ្ងាយណាញោមអុរុវេលាសេនានិគមមកយើងចេញពីកបិលផោះមកអុរុវេលាសេនានិគមញោមគិតមកពីប្រទេសនេប៉ាល់មកដល់កន្លែងភ្នំមួយដែលហៅថាភ្នំដង្គីស្វារៈកន្លែងទុក្ករកិរិយានោះញោមឆ្ងាយឯងឆ្ងាយចិត្តឆ្ងាយណាញោមឬគេថានៅឯនឹងពួកអ្នកបរិបត្តិខ្លួនបានប្រះដឹងច្រើនណាបានកាត់កិលេសច្រើនណាទៅញោមទៅដល់នឹង
គេអ្នកដែលឥឡូវពួកព្រាមខ្លះពួកអ្នកបួសខ្លះក្រៅសាសនាហ្នឹងគេធ្វើបាបខ្លួនទេទណ្ឌកម្មខ្លួនអាខ្លះកាយដូចខ្សាច់កាយតោដាក់ក្បាលខ្លួនឯងភ្លុចទៅក្រោមលោកជើងលើលើក្បែរមាត់មុតហ្នឹងហើយដាក់ហ្នឹងឲ្យគេកប់កប់មកកណាត់ថ្ងៃសួរថាហ្នឹងធ្វើអីធ្វើដើម្បីឲ្យកិលេសហ្នឹងវាចូលក្នុងដីអស់ហ៎ញោមមើលទៅដូចបង្កើតណ្ឌកម្មបែបហ្នឹងហោមួយទៀតអាខែត្រជាក់ចង់ងាប់ទៅងូតទឹកបើទៅងូតទឹកសួរងូដើម្បីអីលៀងឲ្យអស់នៅកិលេសហេមើលទៅដូចកើតចាប់ទៅមួយទៀតញោមឲ្យទៅនិយាយរឿងធៀងអាក្រក់តិចណាញោមទៅប៉ះពួកអាធ្វើបាបខ្លួនឲ្យងាប់កិលេសដឹងទេថាម៉េចឯងកន្លែងហ្នឹងញោមដូចទេមិនកើតទេហ៎បើញោមយល់ទេណាញោមណាបើធ្វើឲ្យវាលែងកំរើកអស់លីងហ្មងហ៎ញោមមានអារបៀបចងដុំថ្មឲ្យទៀកមកអីមើលរូបតើមើលរូបហ្នឹងដូចខ្លាចហ្មងញោមតើវាលែងអីទាំងអស់ហ្មងបានដើរស្រាតហ្មងដោយអាចារ្យហ្នឹងណាតើលែងលែងចោលណាស្រាតទៅដូចជាមិនកើតនឹងសំទោសញោមណានិយាយចឹងព្រោះថាវារឿងពិតមែនស្រាប់តែឬគេថាអត់អាហារគឺជាការងាយដើម្បីបានត្រាស់ដឹងទៅអត់អាហារទៅនៅកន្លែងភ្នំដង្គីស្វារៈហេភ្នំចឹងហ៎ឈ្មោះចឹងហ៎ហ្នឹងហើយភ្នំហ្នឹងទុក្ករកិរិយាហើយយើងឡើងទៅគួរសមដែរណាញោមមិនខ្ពស់ម៉ាក់ហើយយាយយាយគួរសមដែរហ្នឹងអឺហ្នឹងហើយហើយទៅដល់អាងឹតសូនតប្រចាំងមើលអានឃើញឃើញព្រះអង្គរូបព្រះអង្គមួយអង្គផងទុក្ករកិរិយាហ្នឹងនោះ6ឆ្នាំក្រោយមកសោយអាហារបញ្ចវគិ្គជួយថែជួយរក្សាអីចឹងទៅដល់បញ្ញាវគិ្គហ្នឹងដល់ពេល6ឆ្នាំព្រះអង្គមើលទៅដោយប្របាកដោយបញ្ញាញាណរបស់ព្រះអង្គណាញោមដោយប្របាកមិនងាយក្នុងការត្រាស់ដឹងទេធ្វើបែបនេះឧបមាទៅនឹងចបៃដែលរឹកខ្សែតឹងនាំឲ្យដាច់ភឹងមិនបានការធូពេកខុសធម្មតាមិនបានការនាំឲ្យឥតន័យដូច្នេះគួរដើរផ្លូវកណ្ដាលមិនធ្ងន់មិនស្រាលល្មមលីឃើញទេញោមញោមអីល្មមលីអញ្ចឹងចបៃបរិទ្ធខ្សែតឹងវាដាច់ភឹងហ្មងវារត់ពេកវាដាច់ភឹងតែបើសិនតែធូពេកវាមិនសូតណឹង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 វាសូធុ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 វាធូហ្នឹងអញ្ចឹងដូចអត់ព្រោះហែអាធូពេកអញ្ចឹងអញ្ចឹងដាក់ឲ្យល្មមដាក់ទៅត្រាំងត្រាំងត្រាំងអូអាហ្នឹងលឺអាលឺព្រោះអញ្ចឹងដេញទៅល្មមត្រឡប់លែងធ្វើបាបខ្លួនអត់សោយអាហារទៅជាសោយអាហាររបស់នាងណាមុនគេនាងសុជាតាសោយសោយមុនដបង44 49ពំនូតនោះហើយពំនូតកាលនោះថាប៉ិនប៉ិនគ្រាប់ថ្នោតហើយថ្នោតកាលសម័យព្រះសង្ស័យប៉ិនបាល់ទាត់នោះចុះអាហ្នឹងឧទាហរណ៍យើងមិនដឹងថាគ្រាប់ថ្នោតហើយថ្នោតតាមសម័យព្រះនោះ49ពំនូតសោយតែម្ដងឯងអស់លិញសោយតែម្ដងឯងញោមតែក៏អត់សោយអាហារទៅមុខ49ថ្ងៃដែរអញ្ចឹងប្លែកត្រង់ហ្នឹង5 5 5នាក់បញ្ចវគិ្គកៅដាញ្ញៈ
វបៈអសជីមហានាមបតយៈអេយើខំបម្រើ6ឆ្នាំតើអត្តហាដើម្បីត្រាស់ដឹងឥឡូវដូចគ្មានឃើញបានត្រាស់ដឹងបែសោយអាហារដឹងប្រយោជន៍អីនាំគ្នាថែតោះនាំគ្នាទៅចោលមកប្រយោជន៍អត់មានឃើញបានមកលើយើងអីតិចផងឥឡូវអត្តហាមិនត្រាស់ផងតម្រងតោសោយវិញអះអញ្ចឹងបែនាំគ្នារត់ទៅចោលផងហើយទៅកុំទៅចិត្តណាទៅឲ្យឆ្ងាយឲ្យព្រះសិទ្ធត់នឹងរកអត់ឃើញប្របាក់ទៅរកយើងជួយថែឲ្យអញ្ចឹងមកបាច់ទេបាច់នោះចិត្តទេទៅពីអ៊ុរុវេលាសេនានិគមហ្នឹងទៅដល់នោះពិរិណស័យញោមឆ្ងាយឯងញោមអ្នកទៅដល់ឆ្ងាយឯងពិរិណស័យដែលកន្លែងញោមទៅលេងទឹកទលេស្អុយស្អុយដែលគេបដែតខ្មោចអូកាលហ្នឹងហ្នឹងហើយកាលហ្នឹងហ្នឹងហើយទៅហ្នឹងអាកន្លែងទលេដដែតខ្មោចហ្នឹងនៅក្នុងទលេហ្នឹងឡើងមកលើក្រុងមកมันមានវត្តខ្មែរពិរិណស័យមួយមិនចឹងហើយมันក្បែរវត្តហ្នឹងដើរបន្តិចទៅมันដល់កន្លែងនោះឡៃនងជីអជីមែនណាដើរអាត្មាថាដើរទៅដើរទៅទៅដល់កន្លែងហ្នឹងມັນឃើញកន្លែងប៉មដូចមួកបរាងមួយមិនចឹងពើហ្នឹងកន្លែងហ្នឹងមួយមកហើយມັນតិចទៀតទៅມັນដល់កន្លែងអេសេបតនមិគទាយវ័នឃើញទេញ៉ែនអូឡៃណាទៅនៅហ្នឹងចាដល់ទៅនៅហ្នឹងសុខសាន្តគេហើយតែក្រោយមកព្រះអង្គបានត្រាស់ដឹងសោយអាហារក្នុងថ្ងៃពេញបរមីខែវិសាខនាងសុជាតាហ្នឹងថ្ងៃហ្នឹងគាត់ធ្វើអាហារហើយហើយបាយះញោមឆ្ងាញ់ណាស់តែហូបហ៎ហូឆ្ងាញ់លែងនិយាយហើយញោមឆ្ងាញ់ណាស់ឈ្ងុយបាទគាត់ឈ្ងុយមកហើយញោមបើប៉ិនដែរបានជួបទេប៉ិនដែរឈ្ងុយក្នុងពុទ្ធប្រវត្តិលោកពយលតានាងសុជាតាធ្វើអាហារថ្ងៃពេញបោហ្នឹងហ៎ញោមពីយប់គាត់ឡើងធ្វើពីយប់ចិត្តភ្លឺទេវតាមកជួយដាក់រសជាតិអូបើតាមពុទ្ធប្រវត្តិមានរឿងច្រើនចាំមើលថ្ងៃណាមានពេលទេអស់ឥឡូវហ្នឹងទេវតាជួយមកបកាត់ភ្លើងខ្លះជួយកាន់ចក្រានខ្លះជួយមករោរសជាតិហីក៏តតានាងតាពីរអ្នកទាស័យប៉ិនបើមើលទៅមនុស្សក្នុងហ្នឹងច្រើនណាស់ទេវតាក្នុងហ្នឹងណាញោមអស់ចាណាស់ញោមអញ្ចឹងឲ្យជារសហ្នឹងអាចបញ្ចូលបាន6ព្រះវសាហ្នឹងធ្វើឲ្យសរីរៈរបស់ព្រះអង្គទៅជាល្អប្រក្រតីដើមវិញឃើញទេញាតិញោមអស់ចាណាមែនទេញោមណោះហើយសោយហើយលេង49ថ្ងៃតមុខអត់សោយទៀតអូបើបានហូបហ្នឹងបែបល្អហ៎ញោមដាយះនាងសជាតាញោមអញ្ចឹងនាងសជាតាថ្ងៃហ្នឹងគាត់ក៏យកចង្ហាន់មកប្រគេនលោកហ៎អញ្ចឹងញោមសើដើរតាមនាងជាតាហ្នឹងហ៎អូអញ្ចឹងបានមកពិព្រឹកអញ្ចឹងណោះសើកូនចៅរបស់នាងជាតាហ្នឹងហ៎សើទាស័យនាងជាតាហ្នឹងហ៎បើខ្លះទៅជាតាទៅខ្លះទៅកទាស័យរបស់ជាតាអញ្ចឹងណាញោមបើខំមករូតអញ្ចឹងអញ្ចឹងបាននាងបានប្រគេនថ្វាយព្រះអង្គហើយព្រះអង្គក្នុងរាត្រីនោះក៏បានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណការត្រាស់ដឹងរបស់ព្រះអង្គស្មើនឹងបករបស់ដែលកម្មឲ្យផ្ងាឡើងស្មើនឹងបង្ហាញរបស់អាចកម្បាំងឲ្យមនុស្សទាំងឡាយឃើញការត្រាស់ដឹងនាំមកនៅភាពភ្លឺស្វាងដល់សត្វលោកទាំងឡាយមែនទេញោមហើយនរណាទងងាយបានត្រាស់ញោមគិតមើល4អសង្ខៃមួយសែនកັບពុទ្ធព្យាករពីពុទ្ធទីបង្កមកច្រើនណាស់មួយអសង្ខៃសរសេរលេខ1ហើយលេខ0 140 0រាប់បើស្មានដល់រាប់បីទេបើអាហ្នឹងមួយអសង្ខៃហើយសេលេខ01លេខ11ទៅហើយលេខ0ពីក្រោយ140 0
ដឹងម៉ានស្មានដឹងដែរទៅនឹងមកសងខៃចុះកំរាស់កំរៃមកសែនកាប់ទៀតហើយមកកាប់មកកាប់មិនមែន5ធ្នេណាមកកាប់មកកាប់នេះគឺលោកអបមាទៅយកដែលដុំថ្មដែលមានទំហំមួយយោជ4ជ្រុងថ្មសុតខ្ញុំស្គាល់ដុំថ្មហ៎អត់ស្គាល់ចេះសួរស្ដុំថ្មយើងហ្នឹងហើយទំហំមួយយោជ4ជ្រុងបានន័យថា16គីឡូ4ជ្រុងដុំថ្មហ្នឹងណាខ្ញុំហើយឲ្យ100ឆ្នាំឲ្យមនុស្សដែលមានកម្លាំងម្នាក់ដូចមនុស្សផែលពាក់កដាលងាប់ដូចអាត្មាអញ្ចឹងណាគេឲ្យមនុស្សពេញកម្លាំងអញ្ចឹងឯងសាមបន្តិចតួចហ្នឹងពេញកម្លាំងណាពាក់កដាលងាប់ណាពេញថ្ងៃត្រង់ណាណាខ្ញុំឲ្យទៅយកស្បៃស្បៃហ្នឹងឲ្យទៅជូតជុំវិញថ្មទំហំមួយយោជ4ជ្រុងហ្នឹងជូតឲ្យជុំវិញឲ្យអស់ហើយទៅណាទៅទៅចាំ100ឆ្នាំមកជូតម្ដងទៀតអ៊ូម៉េចមកជូតបងមកជូតម្ដងទៀតជូតហើយ100ឆ្នាំមកជូតទៀត100ឆ្នាំក្រោយមកជូតទៀត100ឆ្នាំក្រោយមកជូតទៀតជូតឲ្យសឹកថ្មហ្នឹងបាទឈ្មោះមកកាប់ហឺហឺហឺមិនធម្មតាទេលោកអើយអញ្ចឹងសឹកថ្មទំហំដីមួយយោជហ្នឹងថ្មមួយយោជហ្នឹងហើយ100ឆ្នាំមកជូតតែម្ដងហើយថ្ងៃណាបានសឹកអស់ហើយចុះមកកាប់ប៉ុណ្ណឹងចុះមកសែនកាប់ប៉ុណ្ណាយូរណាស់អញ្ចឹងតម្រងបានត្រាស់ដឹងជាពពុទ្ធនោះបានថ្ងៃហ្នឹងដែលញោមថាអស់ចាយើងថាអស់ចាណាព្រោះអត់ដែលមានថ្ងៃហ្នឹងវាច្រើនណាស់តម្រងបានពពុទ្ធមួយអង្គមកត្រាស់ណាស់ណាញោមមែនទេញ៉ៃញោមអស់ចាណាស់ពិសេសណាស់បាននៅផ្ទះមិនសុខណាស់បានត្រូវមកវត្តហ្នឹងអស់ចាណាស់ពិសេសណាស់លើហេះញោមអស់ចាណាស់ពិសេសណាស់មិនមែនយល់សពមិនមែនប្រាំង2ឆ្នាំឯងមកបានត្រាស់ដឹងជាពពុទ្ធណាមិនមកនៅ2 3ឆ្នាំបានអាភិមនិនណាមិនមកនៅ2 3ឆ្នាំបានសញ្ជាតិឯណាមែនទេញោមណោះបួនអសង្ខៃណាមកសែនកាប់ណាហឺលុយណាមែនទេញោមណោះអញ្ចឹងយើងត្រូវយល់អាចំណុចនេះបានខំលះបង់ពេលវេលាវេទនាណានេះប៉ុណ្ណឹងមិនទាន់វេទនាឯញោមញោមមិនទាន់វេទនាឯមែនទេមិនទាន់ទេញោមអង្គុយក្អីក៏អត់ទាន់វេទនាដែរប៉ុណ្ណឹងនោះជួនកាក្តាអង្គុយក្អីប៉ុណ្ណេះក៏មិនទាន់វេទនាដែរចុះបើយើងមើលទៅដូចព្រះវិញអត់អាហារ6ឆ្នាំព្រះអង្គបានថាវេទនាផងមែនទេញោមទៅចោលប្រពន្ធកូនស្រស់ញឹមញោមព្រះអង្គមានថាវេទនាឯណាអត់ផងហ្នឹងមែនទេញោមនិយាយមួយម៉ាត់ទៀតទៅក្នុងវាំងមានស្រីស្អាត60000នាក់អូអស់ចាបៃតាប្របាទសេរីសធតនៈញោមដឹងរឿងហ្នឹងឲ្យតនៈណាចាស់ចាស់គឺមិនឲ្យប្រអកប្របត់បរិជ្ជបត់ឃើញទេខ្លាចទៅបួសមិនអញ្ចឹងឯងញោមអ្នកចាស់ក្តីអ្នកក្អកក្តីអ្នកកហាមដែរអូអូនេះដូចអសូរឡើយចង់ឈឺតតតតតណាយកមាសមកបៃតតឆ្ងាយកុំទៅយកអាថ្មីមកទៀតអញ្ចឹងឯងញោមសើចញញមកជ្រួញឡើយណេះកុំចេញសញ្ញាចាស់តតតតតតយកមាសមកបៃតតតតតយកអាល្អល្អមក60000ណាញោមស្អាតណាស់សិតជំរឹះមែនអន់អន់ណាស្អាតណាសំ3នាទីទៀតគុនបាទទៅរួចណោះអាចារ្យសំ3នាទីទៀតហើយទៅរួចយើងមិនធម្មតាមែនទេញោមណោះហើយយើងប្រហែល1 2ទៅរួចមក60000ណោះទៅរួចមែនទេញោមអញ្ចឹងអស្ចារ្យណាស់នេះហើយបានស្មាថា
ពិសាបូជាថ្ងៃត្រាស់ដឹងនោះមានទៀតវែងមកកោកគេនោះមកកោកគេនោះជាពាក់សិនតែមិនអស់ទេមិនអស់ច្រើនណាចាំមើលងាយទៀតមើលចាំមើលបើមានពេលទេទៀតណាងាយបើបរិណពៀនព្រោះយើងនឹងទៀតព្រោះណាបរិណពៀនយកព្រោះសូមរងចាំទស្សនាភាគបន្តដល់ម៉ោងឆានហើយមែនទេញោមអើហ្នឹងហើយហើយបើមិនបានមកស្ដាប់តាមផេកប៉ិនតែស្ដាប់តាមផេកអត់បានចង្ហាន់ទេណាញោមនេះដល់មកអញ្ចឹងបានស្ដាប់តាមផេកផងបានចង្ហាន់ផងដល់ទាស់ផងបានចង្ហាន់ផងមែនទេហ្នឹងហើយតើឥឡូវថាតាមលោកមួយអីចុះឲ្យបានបន់ណាញោមណាឲ្យបានឲ្យបានជ្រះថ្លាសូមទៀនគោរពពេលនេះឯងខ្ញុំសូមចាត់ចែងគ្រឿងបូជាគឺទៀនធូបកំរងមាលាព្រមទាំងកន្ធានិងភីផ្កាសំដៅចំពោះព្រះសម្ពុទ្ធត្រង់ប្រសើរផលមនុស្សនិងទេវតាព្រះធម៌ដែលព្រះធម៌ដែលអែនមិនតលណាជាប្រតិថ្លាភ្លឺកន្លងទាំងពួងនៃព្រះអរិយសង្ឃដែលទូលមានអង្គល្អមត់មំលោកវិសេសលើពួកជនផងដោយនៅទំនងចិត្តជ្រះថ្លាដើម្បីប្រយោជន៍សេចក្តីសោមចម្រើនគ្រប់មកដល់ខ្ញុំណាព្រមទាំងមេត្តានិងបិតានិងញាតិកាយូអង្វែងអងអនុមោទនីបាទចប់ហើយប៉ុណ្ណឹងចុះការសំដែងធម៌ចប់ប៉ុណ្ណេះញោមមានការលើកលោកបាខាទេណាសំខាន់តែប្រិយទោសសំប្រគេនបុណ្យជូនបុណ្យញោមញាតសុខចម្រើនគ្រប់អង្គគ្រប់គ្នាសំអនុមោទនីអយ៉ាងសង្ឃពេលណែសម្បត្តិធម៌ទេសនាចប់ប៉ុណ្ណេះអេវ៉ាន់